ឯជុះចិត្តយើងរួមទឹកស្បៃមកប្រហុកឆ្ងាញ់គ្រប់មុខនៅខាងនេះហ្នឹងគុំខាងនេះហ្នឹងគុំខាងនេះសូមស្វាគមន៍រូដាស្វាគមន៍ពីកានពីជ្រក់ចូលមកមកក៏ដែរឃើញចឹងទេគុំខាងនេះសូមស្វាគមន៍អូយអាប់មិនអ្នកក្រៅមិនដែរមកវាលក្ខណៈស្វិតស្វិតព្រោះការងារខ្លះខ្ញុំត្រូវតែពភាសាតែពីរនាក់ខ្ញុំអញ្ចឹងអាចទៅបានភូមិថានេះសូមអរគុណសូមជម្រាបលាបាទចាំអរគុណច្រើនអរគុណដូចគ្នាតាអើយអញអញអីក៏រុះរាសបើមែនអើយស្វាគមន៍ស្វាគមន៍តាំងពីខ្មោចជាតិរហូតមកដល់លើហាងវីដេអូនេះនាំមកជូនដោយភូមិឋានីសម្រាប់បងប្អូនណាដែលមានគោលបំណងចង់ដើរលេងចុងសប្តាហ៍ឬក៏ដើរសប្តាហ៍អីហ្នឹងណាទីគោសំណែននាំកន្លែងនេះបងប្អូនគឺភូមិឋានីភូមិឋានីគឺ fresh ហ្មងជាពិសេសគឺបងប្អូនដែលចូលចិត្តបែបស្រុកស្រែគឺសបាយកប់ស្រីហ្មងមើលទៅទេសភាពទៅបងប្អូនគ្រាន់តែថាយើងមកដល់ព្រៀមយើងទទួលបានអារម្មណ៍ល្អផ្លែត្មងទីតាំងភូមិតលីនៅចិត្តភ្នំពេញនៅក្រោយភ្នំបសិទ្ធយើងហ្នឹងអ្វីដែលពិសេសភូមិឋានីមានទទួលរៀបចំពិធីជប់លៀងគូបកំណើតនិងពិធីសេមសេងទីរោមានកន្លែងអាំងសាច់បោះតង់បឹងកាឡូផ្ទះលំហែកន្លែងជីទូកសួនកំសាន្តពិសេសមានកន្លែងក្មេងៗលេងច្រើនទៀតហើយស្អាតខ្លាំងណាស់អ្នកមានគូក៏មកបានអ្នកអត់គូក៏មកបានជាពិសេសអ្នកដែលស្រឡាញ់គេតឯងក៏មកបានដែរសบายចឹងហ្មងចឹងបើចង់បានទីតាំងល្អសេវាកម្មល្អសូមឆាតចូល Telegram ឬក៏ Page របស់យើងខ្ញុំដើម្បីដឹងព័ត៌មានកាន់តែច្បាស់